สำหรับนังจุดเรียบสู้ลูกลูกสไลน์ในกัญญาชิติมิตรสมสปากรรมการการวิธีปอดมีสกปรกระบอบบีทีวีในขนมไทยนี้ยังบรรทอประดาวชุนเลยเดือนในประเทศบัตรสำคัญชีบรรทอติดได้ประดาวแต่เลตุ่มเนื้อประกันในการแวกกัดจากอังกอร์ขนมโดยองดูสกอมแต่ตัวบ้านการเชียงจูรวมเชียทำไมมาดาวติดปีลูกศาสตราจารย์เชียงอิงได้เชียในไอกเตแวกกัดคู่กบ้าหนึ่งจากอังกอร์ขนมในมันตีเป็ดกันละไมสมชุบจมูกหนึ่งลูกศาสตราจารย์โดยต่อเตยจ้าจุดเรียบสู้ลูกครูจ้าอนุญาตให้ลูกครูดับใบเงี้ยสรุปการสันตเนนติงเนาะจ้าอาคนเป็นเต้นสำหรับการเชิญจูรวมในขนมไทยนี่ได้ลูกครูโมเมยักษ์จ้าแต่ได้เนื้อแต่เฉลี่ยไปใจดำแรงผู้ท่าอาจหนึ่งตัวสนิทจนได้จีเนกอมโตรการวิธีบ่อยเยอะแต่เคยในการจูรวมหรือบ่ลูกครูหายแต่เลือกยกเอาไว้ได้เชียร์ประเทศบัตรทำไมยังเชียร์ดับโบมีเอาไว้ภาษาการตัวสนิทจนจ้าสมเด็จสู่บางปอนตัวสนิทชนทั้งไงนั้นโดยเฉลี่ยมีบานเฉลี่ยมวลจังยังมีเทียนบัตรใหญ่ปีกาตำรวจประกามในการแวกกัดในการแวกกัดเลยจะอังกอร์ขนองเวทาตำรวจประกามมีในทาจะกะไปวัดเดี๋ยวไปใจกระเตยมุ้ยได้เวียละอ้อสำหรับบางปอนเนี่ยจงือจ้าอาจจะมีชุนแต่มาดองเอาไว้แต่จีการแวกกัดจะอังกอร์ขนองโดยปราบในองดูสกบแต่ที่การแวกกัดจะอังกอร์ขนองยังจึงเรียบสารบานทิการแวกกัดจะอังกอร์ขนองตีมุ้ยยังแวกบ่ายนั่งไงนั่งชีวิตที่ซะยังอันดับวัดปีมวลเมาประกอบมาทิศการแวกกัดโดยปลาจุ่มนุ้ยโดยไมโครสโคปมีในทางยังบ่ายหมกระบุให้ยังปลามาเส้นปุ่งริจนั้นทางไมโครสโคปให้ยังเชียนต่อกำลังตีใบคือการแวกกัดโดยองดูสโคปให้แต่เจียไปใจกิเตมุ้ยแต่ยังกำปงแต่อันดับวัดในขนมประเทศกัมพูชีเยอะให้ก็โดยเชียบรรดาสกอลโลกก็cáiอันดับวัดไปใจกิเตนั้นโดยขณีปูเชียไปใจกิเตมุ้ยได้หล่อมีในทางหล่อจมปูเนี่ยจมงือจังว่าเส้นจีเนี่ยจมงือได้นำเราไอเมียนกาแวกกัดแต่เลยจะอังกอร์ขนองนั่งไงจังองดูสโคปเชียไปใจกิเตมุ้ยได้หล่อมีสัตว์เปียกปูเธอเอาบางจีบรอดชับเชียสัตว์ใบปีจมงือมีในทางบางผมจีบรอดคอยการแวกกัดคอยการจ่อเดี๋ยวองดูสโคปนั้นก่อนอาเวอร์ตรกสถานเพียบเราก็ได้วิ่งบ้านฉับหรอฮะเชียงกาแวกกัดได้บาดจ้าองดูสโคปนี้ไปใจกิเตทำไมจงกล่าวอย่างนี้ในขนมชนำนี่จะคือบางอันวัดคือใจเตะจงคอยนั่งไงมวยติดกำปงใจบุพโลกำปงใจศักดิ์คือการแวกกัดโดยระบบวันนั้นนั่งวิจิตรมวยtừ mộtต่อtiếp bàn tayจำปูปัจจุบันหรืออันวัดจีสกอลคือโดยองดูสโคปนั่งไงจีสกอลโดยเฉพาะมันทำเติบแต่ปราเตโดยเฉพาะอริยะเป็นจีจารชนะไม่เมนี่แต่ว่าอันวัดจีจารชนะตามดามเต็มเสียงเตี้ยไม่เห็นทำไมสมัยปฏิการบุจีแต่ตามปฏิบัติตามนิ่งชมดังโดยเฉพาะในโรงเรียนลูกครูจีเนี่ยชุมเลี้ยงก็ปราบบันยูชนำแต่บัตรสัตว์ชราได้ก่อนในจังจำได้ประทายติดเอาบางปอบจีประวัติลูกบานอาศัยยุทธประทายติดอัมพีการวิวัฒน์ในการเฟื่องตุ่มเนื้อประกำแต่เลยประจัยกิเตแวกกัดจะอังกอร์ขนมจุดเรียบจุดอัมพีอัฐประหยัดบันเตในการปราบแต่เลยประจัยกิเตทำไมนี่จ้ะบางปอบจีประวัติยมสมอุตหะยมสมเลือกจีรูปดำนานั่นไงอันนี้อุตหะจีจะอังกอร์จังแก่บ่อยเยอะยมเลือกตะปีกองไงโดยธรรมดาจะอังขนองเยอะมีนตนอกมีอะไรอย่างนั้นวิถีเลือกเนี่ยการนั้นยมจีเชียนตนอกการแวกกัดได้องดูสโคปนั้นอันนี้เชี่ยอะไรในยังสตีฟจะอังขนองยังที่ยังป่าให้ข้างเลยนั่งจีสบายใจบางผมอยู่รถจีสบายเยอะให้ในซองข้างจะอังกอร์ขนองยังจีใส่ดมไหมอย่างเช่นออกมาไทยเบสเนียยังแวกบากโดยธรรมดายังบากไปเลยแต่วิกัดใส่ดมไอ้บ้านแต่ดอยังแต่ฉลองกัดจรานฉลองกัดจรานพวกบางผมอยู่รถจำท่าเอาไว้แต่ยังเชื้อบางปอนออกมาทำบางปอนยมสมจะบาดเจ็บอย่างนั้นออกมาได้ยังจะบาดจังเลยจะบาดจังđiทำเป็ดđiนั้นคือhưởng bênนั้นนั่งไงจังยังเอาไว้ดียังthời thực caนั้นยังthực ca rồi điนั่งไงเลยนี่คือหลอดเลยนั่นคือหลอดจังชื่อแต่điนั่งไงยังthờiโยเวียจังกาแวกกัดองดูสโคปคือกาโจมุ้ยได้เลื้อนได้โจยังโจตัวหมอนยังมีอุปกรณ์ยังมันแต่ยังมีสิ่งที่ดีท่าองดูสโคปนั้นมีที่บางผมจะรู้แทนท่าเอารวมมวยรวมปีอันนั้นยังมีหนึ่งจุดเรียบอันนั้นองดูสโคปđượcเนี่ยchỉ cả cho muối thì cả cho châu chẳng tới cứ châu đó đi năng mòn đôi dương cắt ăn tịch túi dương chọn tịch túi ban dương tự đó đi năng bạn chẳng châu ở đây dương bài sẽ bài thông này của dương tôi có thay bài nhắn bị chư thì bị mẹ ảnh hưởng để dương tự vơ để chẳng dương chọn vì túi ba này ở hướng dương tự vơ khăn không để
អញ្ចឹងយើងត្រូវធ្វើមិនឲ្យទៅដល់ខាងក្នុងហ្នឹងវាគ្រប់គ្រាន់សម្រាប់យើងហើយនេះក្នុងតករណីបញ្ហាលៀនឌីបាទមានលៀនឌីហើយក៏មានជំងឺផ្សេងទៀតដែរដែលយើងប្រើអង់ដូស្កូបនឹងបានទេមានជំងឺច្រើនទៀតជំងឺដែលជួបហ្នឹងលៀនឌីហ្នឹងហើយទេមួយទៀតការអង្កិលនៃឆ្អឹងខ្នងការឆ្អឹងខ្នងដូចគ្នាកាលណាអង្កិលវាគៀបសរសៃហ្នឹងហើយការវះកាត់អង់ដូស្កូបហ្នឹងក៏យើងអាចអនុវត្តទៅលើនឹងបានដែរយើងវះកាត់ទៅលើឆ្អឹងកងអង្កិលហើយយើងវះកាត់កលតំណប់ហើយចាប់ដែកទៀតដែលវិធីសាស្ត្រអង់ដូស្កូបបានមួយទៀតចំពោះបងប្អូនជីវរដ្ឋដែលមានវ័យចាស់កាលណាចាស់ឆ្អឹងខ្នងយើងសាច់រីករាលតាមបែបធម្មជាតិហ្នឹងហើយដូចឧទាហរណ៍ក្នុងនេះស្រាប់ធីរីនេះការទៅលើអ្នកជំងឺគាត់ចាស់គាត់មានបញ្ហាគៀបនៅសរសៃចង្កេះហ្នឹងធីរីហើយនឹងបច្ចេកទេសហ្នឹងការប្រើអង់ដូស្កូបហ្នឹងគឺវាល្អសម្រាប់គាត់កាលណាយើងធ្វើអង់ដូស្កូបយើងចូលទៅតាមរហូតនេះយើងចូលក្នុងករណីហ្នឹងបើសិនជាយើងវះបើកយើងនឹងកាត់សាច់ដុំកាត់អីកន្លែងហ្នឹងកាត់ឆ្អឹងកន្លែងហ្នឹងទាំងអស់ហើយប៉ុន្តែកាលណាបើយើងចូលអង់ដូស្កូបយើងចូលទៅយើងចោះឆ្អឹងហ្នឹងតែបន្តិចទេទេព្រោះឧបករណ៍ដែលយើងចោះចូលហ្នឹងទំហំវា2ទៅ3មីលីម៉ែត្របាទទូចយើងចូលទៅយើងឆ្កឹះយើងឆ្កៀលនៅហ្នឹងទេយើងឆ្កៀលហ្នឹងដោយយើងអត់ប៉ះពាល់ទៅលើឆ្អឹងនេះទេអត់ប៉ះពាល់លើសាច់ដុំទេជាបច្ចេកទេសមួយដែលល្អហើយបងប្អូនជីវរដ្ឋនឹងអាចនឹងឃើញតាមរយៈវីដេអូយើងនឹងមានការបង្ហាញខាងក្នុងហ្នឹងអញ្ចឹងហើយក្រោយពីការចោះគឺវាយើងដកឧបករណ៍មកគឺអាសាច់ដុំអីហ្នឹងគឺវារួមមកវិញទាំងអស់ដោយយើងអត់មានកាត់ទេទេហើយមួយទៀតអាការចោះហ្នឹងទៀតថោដោយអង់ដូស្កូបទេខ្ញុំជំរាបមុនហ្នឹងគឺចោះបងប្អូនជីវរដ្ឋនឹងលឺទៀតដែលក្រុមគ្រូពេទ្យជំនាញនឹងបញ្យល់ប្រាប់ថាអានេះយើងទៅចោះរុន1អានេះយើងចោះរុន2អានេះជាបច្ចេកទេសនៃការចោះដោយអង់ដូស្កូបដូចក្នុងរូបនេះបងប្អូនជីវរដ្ឋអាចមើលដឹងពណ៌ខាងក្នុងនេះពណ៌សនេះជាឆ្អឹងខ្នងហើយអាដែកដែលយើងដាក់នេះអាពណ៌ឃើញនេះអានេះជាឧបករណ៍ដែលយើងនឹងចោះនឹងធ្វើផ្លូវចូលទៅអានេះរុន2គឺវាមាន2ទៅរុន2រុន1យ៉ាងម៉េចទៅបាទរុន2អានេះរុន2គឺឧបករណ៍គឺយើងផ្លូវយើងចូល2ការចោះរបស់យើងគឺនៅលើស្បែកគឺ2គឺទំហំប្រហែលជាកន្លះសង់ទីម៉ែត្រទៅ1សង់ទីម៉ែត្រ2រុនដើម្បីកាមេរ៉ាស្កូបហ្នឹងមួយទៀតសម្រាប់ឧបករណ៍យើងធ្វើការអាហ្នឹងរុន2មិនចោះព្រាវទេណាមានកាមេរ៉ាច្បាស់កាមេរ៉ាច្បាស់ហើយយើងថតមុននឹងយើងធ្វើការចោះទៀតក៏យើងផ្ទៀងផ្ទាត់ទៅដែរធីរីអានេះជារូបកាមេរ៉ាស្មីពេលដែលកំពុងតែយើងអនុវត្តទម្រង់ការហ្នឹងហើយអញ្ចឹងយើងសុកឧបករណ៍យើងគឺគឺឲ្យថាចោះទៅគឺវាចំកន្លែងបងប្អូនជីវរដ្ឋមានបញ្ហាឆ្អឹងកងចង្កេះ L4 L5 គឺទៅចោះហ្នឹងគឺឲ្យដល់ L4 L5 ហ្នឹងឯងព្រោះយើងត្រូវមកចោះឲ្យទៅដល់ហើយអានេះរុន1ទេរុន1ឧបករណ៍ហ្នឹងទៅតែមួយចាបាទអាហ្នឹងរុន1មុនរុន2ប៉ុន្តែបងប្អូនជីវរដ្ឋថាចុះតើសារៈប្រយោជន៍នៃរុន1ឬរុន2ហ្នឹងវាយ៉ាងម៉េចបាទវាយ៉ាងម៉េចដែរចាបងប្អូនជីវរដ្ឋតែគេថាចោះរុន1វាស្នាមតែមួយកន្លែងអញ្ចឹងចោះរុន2ស្នាម2កន្លែងជួនកាលបងប្អូនជីវរដ្ឋអាចមានសិទ្ធិគិតចឹងបានយើងគិតចឹងណាតែមានសិទ្ធិគិតបានប៉ុន្តែគ្រូពេទ្យអ្នកផ្ដល់ជូនយោបល់ដល់បងប្អូនជីវរដ្ឋថាណែបងប្អូនជីវរដ្ឋទៅធ្វើនេះរុនធ្វើអា2ហ្នឹងវាល្អជាងអា1ចាក្នុងករណីខ្លះណែបងប្អូនជីវរដ្ឋទៅធ្វើអា1ហ្នឹងបានអាហ្នឹងវាល្អជាងអា2អញ្ចឹងវាអាស្រ័យទៅលើការសម្រេចចិត្តបើគ្រូពេទ្យបានដឹងពីអត្ថប្រយោជន៍អាចជំរាបជូនបន្តិចបានទេថាតើនៅពេលដែលយើងប្រើរុន2ឬក៏រុន1នោះលោកឧទាហរណ៍ស្ដែងបន្តិចមកចាបាទថាបងប្អូនជីវរដ្ឋមានបញ្ហាតែលៀនតំណប់ឌីសតែមួយកន្លែងតមកចំណុចទេអញ្ចឹងការចោះរុន1វាល្អចូលទៅគឺត្រូវយកហ្នឹងមកប៉ុន្តែបើរុន2យើងអាចធ្វើបានធំទូលាយជាងអញ្ចឹងគ្រូពេទ្យនឹងអញ្ចឹងបានថាគ្រូពេទ្យគាត់នឹងសម្រេចចិត្តហើយពេលហ្នឹងគ្រូពេទ្យនឹងសម្រេចចិត្តថាបងប្អូនជីវរដ្ឋធ្វើរុន1ល្អឬក៏រុន2ដែលល្អអញ្ចឹងគឺមានតែគ្រូពេទ្យទេព្រោះគ្រូពេទ្យអ្នកធ្វើអញ្ចឹងផែនការនៃការធ្វើគឺមាននៅក្នុងខួរក្បាលគ្រូពេទ្យហើយនៅពេលដែលគ្រូពេទ្យពិនិត្យបងប្អូនហើយពិនិត្យមើលឬរូបភាពនៅរូបភាព MRI ក៏ CT scan ថាគ្រូពេទ្យនឹងទៅយកកន្លែងណាហើយអញ្ចឹងបងប្អូនប្រជាពលរដ្ឋត្រូវនឹងច្បាស់ក្នុងចិត្តហើយថាគ្រូពេទ្យអ្នកសម្រេចចិត្តថាខ្ញុំប្រើឧបករណ៍មួយនេះបានយកនេះបានខ្ញុំប្រើឧបករណ៍នេះបានយកនេះបានអញ្ចឹងបានថាគ្រូពេទ្យជាអ្នកសម្រេចចិត្តជំនួសបងប្អូនហើយអញ្ចឹងបងប្អូនអ្នកសម្រេចចិត្តតទៀតថាឲ្យគ្រូពេទ្យធ្វើតាមការសម្រេចចិត្តរបស់គ្រូពេទ្យឬក៏អត់ចា៎បាទមុននេះលោកគ្រូបានបញ្ជាក់អំពីបញ្ហាជំងឺឆ្អឹងខ្នងមួយចំនួនដូចជាលេតឌីជាដើមអញ្ចឹងអាចជំរាបជូន
គេថាចំណុចឬក៏ប្រភេទជំងឺឆ្អឹងកងក្នុងណាខ្លះដែលយើងឈានទៅដល់ការវះកាត់ដោយប្រើប្រាស់នៅបច្ចេកទេសថ្មីនេះបាទទី1 ទីលៀនឌីគឺជារឿងមួយដែលមូលហេតុចម្បងទី2ការរីកធំនៃសន្លាក់ចង្កេះយើងមានសន្លាក់បងប្អូនការរីកនៃសន្លាក់ដូចខ្ញុំឧទាហរណ៍ដូចនេះអានេះជាសន្លាក់ឆ្អឹងខ្នងហ្នឹងជួនកាលវារីកអាសន្លាក់ហ្នឹងចាវារីកក៏វាសកត់សរសៃហ្នឹងក៏វាឲ្យឈឺដែរវាដូចគ្នាសញ្ញាទោះបងប្អូនលៀនឌីក៏ដោយបងប្អូនរីកនៅសន្លាក់ហ្នឹងគៀបសរសៃហ្នឹងក៏ដោយគឺវាឲ្យសញ្ញាដូចគ្នាធម្មតាឲ្យតែគៀបសរសៃគឺវាដឹងតែឈឺសរសៃទានអ្នកប្រាប់យើងថាឈឺដឹងញៀនមកអញ្ចឹងកាលណាគៀបទោះបងប្អូនគៀបដោយឌីក៏ដោយបងប្អូនគៀបដោយសន្លាក់ហ្នឹងក៏ដោយបងប្អូនរំកិលឆ្អឹងហ្នឹងក៏ដោយមកថាវារំកិលអញ្ចឹងតែរំកិលដល់វាទៅគៀបតែអាសរសៃហ្នឹងគឺវាឈឺដូចគ្នាចាដាក់ឲ្យសញ្ញាឈឺដូចគ្នាហើយមួយទៀតការរីកនៃសរសៃពួរបងប្អូនជំរាន់ការរីកសរសៃពួរវាសកត់ទៅលើខួរឆ្អឹងយើងហ្នឹងសកត់លើសរសៃហ្នឹងក៏ឲ្យឈឺដែរអញ្ចឹងក៏យើងអនុវត្តនៅការទម្រង់ការនៃការចោះដោយអង់ដូស្កូបហ្នឹងបានដែរចំពោះករណីហ្នឹងទីមួយទៀតការរំកិលឆ្អឹងកងចង្កេះក៏ជាការអនុវត្តទម្រង់នៃការចោះដោយអង់ដូស្កូបហ្នឹងក៏បានដូចគ្នាដែរទីបាទចាអញ្ចឹងតកតងទៅនឹងរោគសញ្ញាវិញព្រោះថាពាក្យថាលៀនឌីបើនិយាយភាសាទូទៅដែលប្រជាប្រដ្ឋលោកតែលើកឡើងណាគាត់ថាលៀនឌីវាជារឿងទូទៅសួរម្នាក់នោះក៏លៀនឌីម្នាក់នេះក៏លៀនឌីអញ្ចឹងមានរោគសញ្ញាណាខ្លះដែលគាត់ចាំបាច់ត្រូវតែជួបជាមួយនឹងគ្រូពេទ្យហើយឈានទៅដល់ការវះកាត់បាទបងប្អូនប្រជាពលរដ្ឋនៅពេលដែលមានការឈឺចាប់ខ្លាំងបាទបងប្អូនប្រជាពលរដ្ឋដួលឬក៏បងប្អូនប្រជាពលរដ្ឋលើកអីធ្ងន់ទៅព្រឹបឈឺពីចេះមកជើងឈឺខ្លាំងបងប្អូនប្រជាពលរដ្ឋចាប់ផ្ដើមទន់ជើងបងប្អូនប្រជាពលរដ្ឋចាប់ផ្ដើមស្ពឹកជើងអានឹងបងប្អូនប្រជាពលរដ្ឋឆាប់ទៅពិគ្រោះជាមួយគ្រូពេទ្យឲ្យបានកាន់តែលឿនកាន់តែល្អព្រោះកាលណាបងប្អូនប្រជាពលរដ្ឋកាលណាអូម៉ាថាបងប្អូនគៀបខ្សែចង្កេះភ្លាមហ្នឹងវាទន់ជើងហើយទន់ជើងមានថាសរសៃយើងហ្នឹងគឺវាចាប់ផ្ដើមមានបញ្ហាហើយការគៀបសរសៃហ្នឹងគឺខ្លាំងហើយការគៀបសរសៃទៀតសោតមិនបានគៀបសរសៃហ្នឹងទៅវាឲ្យទៅទន់ព្រោះបងប្អូនប្រជាពលរដ្ឋទៅដឹងថាសរសៃយើងវាចិញ្ចឹមដោយសារសរសៃឈាមអញ្ចឹងកាលណាមានការគៀបវឹបទៅដូចយើងយកស្អីទៅហិតវាអញ្ចឹងហិតវាទៅវាអត់មានឈាមទៅចិញ្ចឹមទេអញ្ចឹងអាសរសៃហ្នឹងវានឹងអន់វាអត់មានឈាមទៅចិញ្ចឹមទេវាខុសវាដូចពីដើមឈើយើងដែលអត់ស្រូចទឹកអញ្ចឹងអញ្ចឹងកាលណាបើសិនជាវាគៀបកាន់តែយូរសរសៃឈាមហ្នឹងមកថាវាខូចអស់អញ្ចឹងបងប្អូនប្រជាពលរដ្ឋទៅវះកាត់យកអាឌីសលៀននឹងចេញមកវិញក៏អត់អាចសង្គ្រោះឲ្យសរសៃហ្នឹងវារស់បានមកវិញដែរព្រោះសរសៃហ្នឹងវាខូចហើយអញ្ចឹងបានភ្លាមបងប្អូនប្រជាពលរដ្ឋឆាប់ស្វាស្វែងទៅជួបគ្រូពេទ្យហើយបងប្អូនប្រជាពលរដ្ឋសូមបងប្អូនប្រជាពលរដ្ឋទុកចិត្តថាមុននឹងពេទ្យសម្រាប់ចិត្តធ្វើអីមួយគឺពេទ្យនឹងជូនយោបល់ទៅអ្នកជំងឺហើយអ្នកជំងឺជាអ្នកសម្រាប់ចាបាទគេថាអ្នកជំងឺគាត់មានអូតូណូមីរបស់គាត់គឺមានការសម្រេចចិត្តរបស់គាត់ព្រោះយើងមិនអាចបង្ខំឲ្យគាត់បានទេអញ្ចឹងបើបងប្អូនប្រជាពលរដ្ឋថាទេខ្ញុំអត់ធ្វើទេក៏ក្រុមគ្រូពេទ្យក៏យើងមិនអាចធ្វើទៅបានដែរចាចុះតកតងទៅនឹងលទ្ធផលនៃការព្យាបាលសិតតែទទួលបានផលវិជ្ជមានទាំងអស់ឬក៏យ៉ាងម៉េចដែរបាទគ្រប់ការវះកាត់ទាំងអស់มันអាចធានា 100% มันអាចធានា 100% កន្លែងនេះកាន់តែឆ្ងល់ទៀតយ៉ាងម៉េចទៅចាมันអាចធានា 100% មានន័យថាការវះកាត់ជាការធ្វើទម្រង់ការមួយដែលមនុស្សម្នាក់គឺអត់ដូចគ្នាទេឆ្អឹងខ្នងអ្នកនេះជួនកាលខុសពីឆ្អឹងកងអ្នកនោះអញ្ចឹងអ្នកខ្លះលៀនតិចអ្នកខ្លះលៀនខ្លាំងអ្នកខ្លះលៀនយូរអ្នកខ្លះមិនមែនលៀនឌីទេគឺការលៀនឆ្អឹងទៅវិញជួនកាលចូលទៅមិនមែនឌីទេទៅជាឆ្អឹងទៅវិញទេបាទអានោះមួយទៀតអាស្រ័យទៅលើសុខភាពទៅលើបងប្អូនដែរជួនកាលបងប្អូនជារដ្ឋអូម៉ាថាយើងវះជំងឺពីរដូចគ្នាបងប្អូនជារដ្ឋជួនកាលគាត់វ័យគាត់ចាស់ជួនកាលក្មេងគាត់ជាឆាប់ជាមនុស្សចាស់ទេចាបាទអានោះមួយទៀតតាក់ទងជាមួយនឹងវ័យអញ្ចឹងប៉ុន្តែខ្ញុំអាចជំរាបបងប្អូនប្រជាពលរដ្ឋថាពេទ្យអ្វីដែលធានាជូនបងប្អូនប្រជាពលរដ្ឋបានគឺធានាថាទាំងបច្ចេកទេសទាំងសម្ភារៈទាំងក្រុមគ្រូពេទ្យសុទ្ធតែមានជំនាញត្រឹមត្រូវជូនបងប្អូនទាំងអស់បាទអាហ្នឹងធានាបានប៉ុន្តែរឿងលទ្ធផលនៃក្រោយការវះកាត់អាហ្នឹងគឺពេទ្យគាត់ធ្វើឲ្យគាត់ដឹងថាធ្វើឲ្យគាត់អនុវត្តត្រូវប៉ុន្តែការវិលត្រឡប់មករកស្ថានភាពប្រកដីបងប្អូនបាត់ឈឺបងប្អូនអន់ស្ពឹកអន់អីអាហ្នឹងពេលដែលធ្វើឲ្យគឺជាក់ស្ដែងផលជាក់ស្ដែងមែនទេចាបាទបើជាក់ស្ដែងមានន័យថាការវិវត្តនៃការសរសៃបងប្អូនមកល្អវិញឬក៏អត់ឬក៏សរសៃហ្នឹងវាខូចហើយអញ្ចឹងបងប្អូនបាទអញ្ចឹងកន្លែងនេះចង់ឲ្យលោកគ្រូបញ្ជាក់បន្តិច
chẳng nó bây đà nước trong niêm chi nẹ chùm niên mà lúc bàn bệnh trẻ tha mình thần ý tha tụi bạn là tập hòa lõ mình đi tha chết tật phơ priu tới được coi dùng mày đây bà ai mình phải chia phát mua chừng lúc đập lư piện năng hết quật mẹ rắm thằng mình chẳng mình vậy tha ọt tình ý chẳng đôi tình ý mình tình ý đôi tình ý văn ấy chẳng hết này bà được nhưng chuyên nghiệp thầy chẳng không mà quật kiếp quật tuần này trường nắng quật để dương sơn xem có khơi bị thẹn bọc trường bọc trường nó bị thẹn chẳng ông bom chiều đó xua ta chú nhung về tới trường mở ban nào về nhà bia nâng miền cầm lăng nâng lược mà bình bản pet trong khu pet nâng đo ca sân than mỗi chú bong phổ này bữa sân chỉ bong phổ kịp mà nam hỡi bong phổ thẹn bọc trường nâng mà nam hỡi ban bong phổ mà thực cả việc cắt vô kịp nâng tránh anh ấy nhung sân vậy tha cao vừa một sản phẩm vào cả đầy bính cứ tích bong phổ này bữa sẽ say nó cứ bị ban khâu ba từ hời hay chẳng không pe nó cô trong cá khang trong group chùm nến của mình này nó mà bong ôm chịu rất việc này của miền này tháo biết khâu vậy việc khâu giấy dương từ việc dù bị bàn phải dạo ấy và giỏi miền này tha ca vừa mà rốt sản phẩm vào cả đầy bính bị sẵn khâm sót của dương tuyệt vời đây bà sân chợ America chưa chạm chia tôi tới thì đi thì chạm thang sẽ sai dưới tại dương sẽ sai lõ bị đằng cả đáy đằng cái ché đằng trừ vẫn tới tôi bị cái cứ bị khâu vậy bia mẹ lõ này chúng cá bong bom vô ra thắng tôi bốn nhung kia tới chư kháng lớn lên chư mình lên chư á anh đang việc đo đầm nạ ca mới mẹ chia đầy anh ai cái bà mẹ chia anh ấy cái miền thá biết ngôn hào sẽ say nó biết khâu hào chà chẳng trăng trong này nín trong chậm nơiภาษา bỏ lực group bàn lực lớn tệ tôn từ nâng ca mình từ tụ bàn là tập hòa lọแต่ง áo nước mình sầm đào tháng cụ bẹt chết tật phơ ở tập priu là tập hòaแบบน้ำmình từ tụ kho trời thì cứ suy diêm ở là tập hiệp được nông lệ khăn nam mũi bờ sân chia quạt ọt chăm bạch thử tại vẽ tết quạt ở vẽ tề bờ nông cả này mà mũi quạt chư chăm hay quạt thử cam vẽ dương tam đàn tam trẻ sài mẹ đấy chả chỉ tôi tới nhưng xong mà chạm tá trong đợt ta cần là chứa bong ôm chỉ bảo đang chứa bây giờ xài nó nơi đỏ rồi chẳng bị trái cà bé cứ bị chén ban từ tu pháo lò và bàn tay xong bong ôm chỉ bảo chăm thà không chừng nào ông nè chừng người để kịp đi dương từ cả sân than mà rồi bị rối kịp đi miền tai phải chỉ một phay bị rối tai trên tàu cả việc cạn phải sẽ bị rối dương chỉ ba chia chà nick nông cạn ấy liền đi tầm bát tới ngày ní lực rú trong bạch trẻ tẹt tông từ nông cạn phơi tụm nợ bạc cam còn hai dương vì miền kia hà ta sầm nua bẹ pòn đó nè chân chân đang ở pi vị thi sa này đầm na ca này ca pra từ lời bạch trẻ cái thay ní phơi lang gia đình mà đây mi ta process rồi có cái làประติบัติการในการเฉียบาเฉียบแต่ละการเวกัดให้เนี่ยจำนวนนึงถือแต่มีการเฉียบาอย่างไม่เติมสำหรับแปดประมาณไงได้ใช่ไหมจ๊ะยิ่งสมัยเด็กท่าตะโบงบางคนอยู่รับก็จะเติมกลุ่มแปดจุดนี้เธอเราไม่ใช้ท่าสมัยท่าอ๋อบางคนอยู่รับมีปัญหาเก็บตลอดดิแต่เชียนตลอดเวกัดได้จึงบางคนอยู่รับผมแปดจ่อนั่งไงยังตีมวยบางคนปัจจุบันที่ใช้สุขภาพไปที่ใช้ถึงทุกใบกาเวกาก็ได้บางคนที่ใช้เบโดบางคนที่ใช้สูดใช้เชียมใช้ตำรองโนมใช้ทลายมานั้นคือกรมกรุปจุ่มนี้ยังเธอการใช้สุขภาพที่ปีประกอบหนังหายบางดัดพอให้บางคนปัจจุบันยังจุ่มกรุปในสันดอมvàสันดอมผูกกันนะเธอการจ่อบางคนปัจจุบันเธอการกรุปสันดอมตัวเดียวมือเอาหายกรมกรุปนั้นในเราบางคนปัจจุบันเธอสำระมายุบmà ta dừng chọn sải giúp năng thể sầm rạ về đây sầm rạ bằng ổn chịu vào sầm ạt kêu này chẳng thấy sải láng chọn chọn một tiết sáu được không bị tụ bạc cát cứ sầm rạ cục quả những cái bằng và chịu vào tha bằng đôi cốc của dương miên mà xin thọt cam đẹp sấy của dương miên cam đẹp sấy nó cứ đập bay thọt ở bên đấy bị ăn vào tụ rồng cá thử ở chỗ bát thá về thử chóm cật lại vừa dương miên ban bạc một rập tì vừa dương ban bạc từ đó cho ăn non ôn khơi từ ong tì dương khơi cho mà chùm nội tiền trắng cá thọt cam đẹp sấy thì không bị ăn vào rồng cá cứ thử thọt bay chẹt thá chỗ thử cật lại và rồi bằng ôm chìm rắp cặp một bằng ôm chìm rắp để khác ai thử sản đóm để phở nằm sản đóm để có bằng ôm chìm rắp khác ai sụp mà cầm nạt luôn rồi chạy cái tiệm bạc hụp bẹt anh là chỉ tu tới dạ bên này cả tầm rồng can để cho nó cứ dạ pi máu và pi máu nó nhầm sọt tăng dừng mình ai cho đọc phím cho phím dừng điệp chậm xong về đại chẳng đấy tầm rồng can này cả vớ không cho lọc pi máu từ màu cả lá rồi có pi máu dùng phật mày đấy bà sai từ lưỡi mặt con được có pi con nó với tao năng tiệt bà
ទៅតមកទៀតបងប្អូននឹងចាចោះបងប្អូននឹងវិលមកបន្ទប់សម្រាប់ឯងក្រុមគ្រូពេទ្យអាចនឹងណែនាំបងប្អូនជាប្រវត្តិអាច6ឬក៏7ម៉ោងបងប្អូនជាប្រវត្តិអាចចាប់បានក្រោកបានក្រោកបានការទទួលទានអាហារខ្ញុំមិនដែរសម្រាប់ជំងឺទានអាហារគឺឥឡូវគឺលឿនទេទីបងប្អូនជាប្រវត្តិក្រោយការសណ្ដំបងប្អូនដឹងខ្លួនធម្មតាបងប្អូនពវៀនបងប្អូនប្រយោជន៍ដើរបានធម្មតាគឺការហូបចុកគឺបានធម្មតាចា៎បាទហើយបើសិនជាបងប្អូនជារដ្ឋអន្តការជិះជុកចាប់ច្រើនបងប្អូនសម្រាប់ពេទ្យអាចទៅមួយយប់ពីរយប់ក្រោយការចោះហ្នឹងគឺបងប្អូនអាចវិលទៅរកគេអឋានវិញបានបាទចា៎លោកគ្រូបានបញ្ជាក់អំពីដំណើរដើមតោមុននឹងឈានទៅដល់ការវះកាត់ដោយប្រើប្រាស់នៅអង្គដូស្កូបឥឡូវនេះចង់ដឹងពីចំណុចមួយទៀតដែលជាសំណួរសំខាន់ដែរមុននឹងសម្រេចចិត្តនៅក្នុងការព្យាបាលដោយការប្រើប្រាស់ទៅលើការវះកាត់អង្គដូស្កូបអ្នកជំងឺត្រូវធ្វើដូចម្តេចខ្លះបាទទី1អ្នកជំងឺត្រូវទទួលព័ត៌មានគ្រប់ជ្រុងជ្រោយចាមុននឹងសម្រេចចិត្តណាមុននឹងសម្រេចចិត្តការវះដោយបើកដូចម៉េចហើយការដោយចោះដោយអង្គដូស្កូបនឹងវាម៉េចបងប្អូនជាប្រដ្ឋនឹងទទួលបានចម្លើយនិយាយថាយើងពិគ្រោះគ្នាមុននឹងសម្រេចចិត្តនេះធ្វើមិនបញ្ញាទេបាទអាស្រ័យលើបងប្អូននៅពេលហ្នឹងបងប្អូនប្រជាពលរដ្ឋថាអូខ្ញុំឈឺខ្លាំងណាស់ថតបានទេអត់ចង់ស្រាប់អីទៀតទេអញ្ចឹងចាអញ្ចឹងតែធ្វើជូនបងប្អូនអញ្ចឹងហើយតែយើងអាចធ្វើបាននៅក្នុងលក្ខខណ្ឌទៅតាមវិជ្ជាជីវៈរបស់យើងដូចគ្នាមិនមែនថាចិត្តតែអ្នកជំងឺដែលគាត់ចង់វះកាត់ភ្លាមក៏យើងអត់អញ្ចឹងដែរមែនទេចាបាទព្រោះហើយចាការវះកាត់មួយត្រូវឆ្លងកាត់គ្រូពេទ្យច្រើនជំនាញទេបើមិនជាគាត់ត្រូវដល់សណ្ដំទៀតត្រូវជួបគ្រូពេទ្យសណ្ដំនឹងទៀតជួបគ្រូពេទ្យខាងបើត្រូវចាំបាច់ខាងសួតហ្នឹងក៏ជួបខាងសួតទៀតហើយបងប្អូនជាប្រដ្ឋដែលមានវ័យច្រើនដែលបងប្អូនជាប្រដ្ឋដែលប្រើថ្នាំបេះដូងទៀតជួនកាលត្រូវជួបគ្រូពេទ្យខាងបេះដូងទៀតចាបាទដើម្បីកាន់តែស្មុគស្មាញតាមទៀតបាទក្នុងនោះដែរការធ្វើអ្វីមួយហ្នឹងគឺក្នុងគោលបំណងតែមួយគឺឲ្យបងប្អូនមានសុវត្ថិភាពចាបាទមានសុវត្ថិភាពមានន័យថាការព្យាបាលបានទទួលលទ្ធផលល្អបាទតែប៉ុន្តែការរៀបរាប់របស់លោកគ្រូមុននេះបន្តិចមើលទៅរៀងស្មុគស្មាញប៉ុន្តែអ្វីដែលយើងចង់បង្ហាញជូនក៏ដូចជាចែករំលែកជូនទៅដល់បងប្អូនប្រជាពលរដ្ឋតាក់ទងទៅនឹងការធ្វើទំនើបកម្មវះកាត់ឆ្អឹងកងខ្នងដោយប្រើប្រាស់នៅបច្ចេកទេសថ្មីគឺការប្រើប្រាស់នៅឧបករណ៍អង្គដូស្កូបចង់ឲ្យប្រជាពលរដ្ឋលោកបានស្វែងយល់បន្ថែមទៀតថាឥឡូវនេះសម្រាប់បច្ចេកបណ្ឌិតជំនាញទៅលើការវះកាត់គឺលោកបានទទួលនៅការបណ្ដុះបណ្ដាលហើយការប្រើប្រាស់នៅឧបករណ៍ថ្មីនេះប្រកបដោយសុវត្ថិភាពហើយសំខាន់បំផុតគឺចង់ឲ្យបងប្អូនប្រជាពលរដ្ឋលោកទទួលយល់ទាំងអស់គ្នាថាតើនៅពេលដែលយើងវះកាត់ហើយយើងត្រូវធ្វើដូចម្ដេចហើយតាមដានយ៉ាងម៉េចជាមួយនឹងបច្ចេកបណ្ឌិតជំនាញជាអត់ពិបាកឯងមានអត់គួរតែស្វែងយល់ទៅលើបច្ចេកទេសហ្នឹងយ៉ាងម៉េចមិនទេសំខាន់ការផ្ដល់នៅសេចក្តីទុកចិត្តសម្រាប់វិជ្ជាបណ្ឌិតជំនាញនៅក្នុងការដោះស្រាយបាទត្រឹមត្រូវទេចា៎បាទដូចខ្ញុំជម្រាបទីមុននឹងសម្រាប់កិច្ចនៃការធ្វើគឺវិជ្ជាបណ្ឌិតជំនាញនឹងបញ្យល់ហើយបញ្យល់ខ្ញុំគិតថាបងប្អូនប្រជាពលរដ្ឋបូកព្យាយាមនឹងយល់ហើយព្រោះវាអត់មានអីលំបាកដូចខ្ញុំនិយាយថាអូបើថាវាបើកមុខវាបើកមុខធំបើកស្បែកបើកអីបើចោះអត់នេះចោះចូលទៅដល់ហ្នឹងហ្មងក្នុងករណីខ្លះក៏យើងអាចបង្ហាញវីដេអូទៅឲ្យគាត់មើលដែរឲ្យគាត់យល់ហ្នឹងដែរចាកន្លែងនេះលោកគ្រូចង់និយាយដែរខ្លីថាបើកចិត្តយល់បាទបើកចិត្តយល់ការព្យាបាលក៏ពឹងទៅលើអាស្រ័យទៅលើគេហៅថាទឹកចិត្តណាបាទទំនុកចិត្តរបស់គាត់ដែរទំនុកចិត្តរបស់គាត់ដែរបើគាត់នៅស្ទាក់ស្ទើរគាត់ចិត្តតែសង្ស័យនេះសង្ស័យនោះវិជ្ជាបណ្ឌិតជំនាញក៏លោកពិបាកនៅក្នុងការដោះស្រាយដែរបាទយើងនឹងព្យាយាមយល់ធ្វើម៉េចឲ្យបងប្អូនព្យាយាមយល់បាទដោយលោកគ្រូបានបញ្ជាក់អញ្ចឹងថាការសម្រេចចិត្តនៅក្នុងការវះកាត់មិនមែនថាក្រុមគ្រូសាស្ត្រអ្នកជំងឺឬក៏អ្នកជំងឺផ្ទាល់មិនព្រមវះកាត់រុញចូលបន្ទប់វះកាត់នេះអត់ទេត្រូវឆ្លងកាត់ការឯកភាពគ្នាទាំងសងខាងចាលោកគ្រូមានអ្វីជាសារសុខភាពចុងក្រោយដែរទេចាបាទជាទីបញ្ចប់ខ្ញុំសូមជម្រាបបងប្អូនជាប្រវត្តិថាដំណោះស្រាយនៃការឈឺឆ្អឹងកងខ្នងនៅក្នុងប្រទេសរបស់យើងអាចឈានទៅរកបច្ចេកទេសហើយកំពុងតែអនុវត្តបច្ចេកទេសមួយដែលទំនើបហើយដែលសកលលោកកំពុងតែអនុវត្តដូចគ្នាបាទគឺជាការវះកាត់ដោយអង្គដូស្កូបហ្នឹងឯងអាចខ្ញុំនិយាយពាក្យបច្ចេកទេសគឺអង្គដូស្កូបដោយរុន2គេថា UBE ហើយអង្គដូស្កូបដោយរុន1គេថា PSLD បាទគឺយើងធ្វើបានទាំងពីរទម្រង់ហ្នឹងហើយវាដូចជាបណ្ដាប្រទេសផ្សេងៗទៀតដែរបាទយើងប្រើប្រាស់បច្ចេកទេសនេះនៅមន្ទីរពេទ្យកាឡាម៉ាត់អរិយពេលប្រហែលឆ្នាំដែរហើយតាំងពី2020មកទេវាចូល5 6 ឆ្នាំចាបទពិសោធន៍គួរសមហើយបើតាមនាងខ្ញុំដឹងលោកគ្រូបានអញ្ជើញទៅក្រៅប្រទេសរហូតនៅពេលដែលមានអ្វីដែលជាការបណ្ដុះបណ្ដាលថ្មីមែនទេចាធម្មតាមិនទំនេរទេមិននៅក្នុងប្រទេសបាទព្រោះយើងតែងតែជាទូទៅជាគ្រូពេទ្យវាអាចអភិវឌ្ឍរហូតដែរយើងត្រូវទៅជួបពេលខ្លះយើងត្រូវជួបគ្នាផ្ទាល់មុខ
chụpประชุมchụp ấy anh chạy một đại bảo sao cái này và chỉ gặp chúng hai dương trong đăng thang tiếp xem tiết cái anh vật đó dạng mạch đài cứ nghiêm chặt thì mấy chuyện anh ấy người thầy tới một cái bà từ sau đấy dương riêng hay cả anh vật có căn đại sầm khăn tiền bà chỉ cụ về việc cát bà cụ về việc cát từ sau đấy này anh vật đôi kia từ từ đa tận tâm kiaไปได้ยังมีบทพิสารมุ้ยยังอาใจได้ขี้มันทาแต่สำหรับไปจับดัชจุมนี้ไอ้กเตโดยได้ลูกรูจังในขนมปฏิเตใจเลยต่อโหดแต่ดอกกลายกลายปฏิเตบ่าอันนั้นยังโดบอลไปสาวคนนี้จะได้บ่าจังแต่อันนี้เสริมแต่เจการใจเลยก็โดยเชี่ยจำเรียบจูนเชี่ยปอดมินแต่การบอมอไปเชี่ยปรอตูเตอร์ลูกบ้านสไปโยลัมปีสภากรรมสุขภาพปีบ้านในขนมปฏิกรรมปุชีจิปิเซในขนมบันตีแปดรอดเราทมุ้ยในขนมริกธนิขนมปิงคือบันตีแปดการละไม้บันตีแปดการละไม้นั่นคือการเฟื่องตุ่มเนื้อประกรรมมีการจืดเลื่อนเหมือนเต้นให้ก็ลองตื้อบีทีวีก็บ้านเฟื่องการซับไซจานกูซ้ำได้จังปัจจัยท่าเนื้อไปได้ยังเฟื่องตุ่มเนื้อประกรรมนี่เหม็นตุ่มเนื้อประกรรมแต่เลือกอุปกรณ์เต้สำหรับจุดแดดดังจุดแดดจุดเนียงในวิจัยดัชจุดเนียงก็ตัวบ้านดำนาขึ้นได้จากดับเบิลทีนี้ในสวัสดิภาพนังประดาเสวาสกัดปีบาจุนตราบองปอบิชิปร้อนประกอบด้วยประสิทธิภาพนังสวัสดิภาพจ้ะสวัสดิ์คนจิตแม่ดาวตีดและครูสำหรับการเชิญชมในครั้งที่นี้ยังบานจุดเชคในจานเรียงสมกสมัยเรียงเรื่องจราดปันได้ยังก็จัดตกทาเชียดำนังหรือก็ชีจำแนกดังมวยได้บองปอบิชิปร้อนกู้แต่ดังนังสปายโยต่างออกเนี่ยปูตาเวียชีปัญหาได้ตายแต่การมีนประจำไงสำหรับสกปรกระบบบองปอบิชิปร้อนตูเตยในชมสมจุดเบียจุนพงได้ทาลูกเนียงบานตุสนาในเกษมเพียรวินิชมจุดมวยดังลูกศาสตราจารย์เจียงอิงได้เชียในไอกเตทางเวกัดคู่กับบ้านนังจะอังกองน้องในมันตีแปดการละไม้ในโครงการนี้ยังบานจุดเชยคเนจราโดยนิชมบานจุดเบียจูนจังทาเชียจำแนกดังทำไมมุยเตี้ยสำหรับบองปอบิชิปร้อนในโครงการสปายโยบัดทัดเลยนี่อัตอนเมียนสัญญาณมวยได้ชีปัญหาประชมสำหรับสกปรกจะอังกองน้องระบอบลูกเนี้ยปัญหาวิเชียจำแนกดังมวยในโครงคลุนบ่อยนำไปทำการสปายโยประทานเตี้ยในเปรได้กรมครูซาสัญญาหรือก็คลุนไอตัวมีปัญหาอย่างอายสปายโยถาวอะไรนี่ยังกำปงแต่จูบปัญหานี่ยังจูบจุ่มนึงไปจับมันดัชมเลี้ยงในโครงการดอกสายบานตอนเปเบลีสมาคมสำหรับการตามดานตุสนาระบอบลูกเนี้ยจุบในคณะการกล่าวจุ่มนึงประเทศบาททำไมบันทามตีขณะนี้นิชมรวมนึงลูกศาสตราจารย์สมาคมนึงส้มกรบดี